ជំនោខែក្រដឹកបក់មកត្រជាក់រំភើយរំភើយបងប្អូនអើយសមណាស់ជាមួយនឹងសម្រស់ធម្មជាតិបៃតងខៀវខ្ចីតាមដងស្ទឹងសៀមរាបបងប្អូនឃើញអត់ដូច្នេះហើយក្នុងកម្មវិធីបុណ្យអុំទូកអកអំបុកសំពះព្រះខែសូមមកកំលេងកំសាន្តនៅខេត្តសៀមរាបគឺផ្សារលើទឹកជាលើកដំបូងហើយក៏ជាកន្លែងដែលស្រស់ស្អាតហើយបងប្អូនមកដើរលេងធានាថាសម្រាប់ខែកដឹកនេះគឺអត់ក្តៅអត់ស្អប់ស្អាប់ទេគឺត្រជាក់ចោលរំភើយរំភើយធ្វើឲ្យបងប្អូនធ្វើដំណើរកំសាន្តគឺសប្បាយចិត្តរីករាយនឹងទិដ្ឋភាពដងស្ទឹងសៀមរាបដូច្នេះហើយបងប្អូនសូមប្រញាប់ប្រញាល់ឡើងអ្នកណាអត់ទាន់បានសម្រេចចិត្តអត់ទាន់សម្រេចចិត្ត 100% ឆាប់សម្រេចចិត្តភ្លាមភ្លាមមកព្រោះអីទិដ្ឋភាពស្អាតស្អាតណាស់បងប្អូនអើយសៀមរាបគឺពិតជាអស្ចារ្យនេះត្រឹមតែដងស្ទឹងសៀមរាបទេនៅតាមប្រាសាទនានាទៀតណាបងប្អូន។